អ្នកធំកោមើអ្នកមុខគេអូអត់ដល់ទៅខ្លាក់ខ្លាក់វីដេអូអត់ដល់ហើយថតនៅបាននៅខ្លាក់ទៀតខ្លាក់អីទៅវីដេអូអត់ទៅផងអត់ទៅមើល